ស្វាគមន៍លោកលោកស្រីអ្នករៀងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីទៀតហើយនៅថ្ងៃនេះយើងមានជាអត្ថបទព័ត៌មានមួយដែលតាក់ទងទៅនឹងតារាចម្រៀងស្រីលេចធ្លោរបស់ផលិតកម្ម Galaxy Navatra ប្រិយមិត្តទាំងអស់គ្នាច្បាស់ជាបានជ្រាបនិងធ្លាប់បានសំដាប់នៅទឹកដមសំនៀងដ៏ពីរោះរបស់កញ្ញាតន់ចានសីមាដែលជាក្រពេចនៅក្នុងផលិតកម្ម Galaxy Navatra រួចមកហើយឥឡូវនេះបទចម្រៀងក៏ដូចជាប្រជាប្រិយភាពផ្ទុះកាន់តែខ្លាំងបទចម្រៀងរបស់តន់ចាន់សីមាគិតត្រឹមត្រីមាសទី3ឆ្នាំ2020នេះមានអ្នកចូលមើលសរុបដល់ទៅ 323.7 លានដងឯណោះវ៉ាវរាជធានីភ្នំពេញតន់ចាន់សីមាគឺជាតារាចម្រៀងវ័យក្មេងមួយរូបដែលទទួលបានប្រជាប្រិយភាពដាច់គេក្នុងឆ្នាំ2020នេះខណៈគ្រប់បទចម្រៀង original របស់នាងដែលបានបញ្ចេញនៅក្នុងផលិតកម្ម Galaxy Navatra ក្នុងមួយបត់សុទ្ធតែទទួលបានការគាំទ្រពីមហាជនយ៉ាងភ្លុកទឹកភ្លុកដីជាពិសេសគិតត្រឹមត្រីមាសអាទី3ក្នុងឆ្នាំ2020នេះតន់ចាន់សីមាក្លាយជាតារាចម្រៀងមានប្រជាប្រិយភាពខ្ពស់បំផុតដោយមានអ្នកចូលទស្សនាបទចម្រៀងរបស់នាងសរុបរហូតដល់ទៅ7លានដងក្នុង YouTube អូយបាទប្រជាប្រិយភាពពោះណាស់យោងតាម Facebook Page ផ្លូវការរបស់ផលិតកម្ម Galaxy Navatra បានឲ្យដឹងថានេះជាប្រវត្តិសាស្ត្រថ្មីមួយនៅក្នុងវិស័យសិល្បៈចម្រៀងដែលតារាចម្រៀងវ័យក្មេងម្នាក់អាចទទួលបានការគាំទ្រលើសលប់នៅក្នុងប្រទេសកម្ពុជាអ្វីដែលពិសេសបទចម្រៀងទាំងអស់របស់តន់ចាន់សីមាគឺសុទ្ធសឹងតែជាប្រភេទបទ Original ទាំងអស់វាពិតជាអស្ចារ្យមែនទែននៅក្នុងវិស័យសិល្បៈដែលអ្នកផលិតប្រចាំផលិតកម្ម Galaxy Navatra អាចធ្វើបទ Original Song បានច្រើនសន្ធឹកសន្ធាប់ហើយក៏ជាមោទនភាពមួយសម្រាប់វិស័យសិល្បៈចម្រៀងនៅក្នុងប្រទេសកម្ពុជាភាពរីកចម្រើននិងភាពលេចធ្លោនៅប៉ុន្មានខែចុងក្រោយនេះធ្វើឲ្យវិស័យសិល្បៈផ្លាស់ប្ដូរយ៉ាងគំហុកដែលធ្វើឲ្យប្រាក់ចំណូលរបស់អ្នកនិពន្ធបទភ្លេងអ្នកនិពន្ធទំនុកច្រៀងនិងអ្នកចម្រៀងរកចំណូលបានខ្ពស់មិនធ្លាប់ទទួលបានពីមុនមកគូជម្រាបថាតារាចម្រៀងស្រីកញ្ញាតន់ចាន់សីមាមួយរយៈចុងក្រោយនេះត្រូវបានមហាជនសង្កេតឃើញថាទទួលបានប្រជាប្រិយភាពនិងការគាំទ្រកាន់តែខ្លាំងឡើងខ្លាំងឡើងពីសំណាក់ទូរទស្សន៍ស្រីកជនជាពិសេសរាល់គ្រប់បទចម្រៀងរបស់នាងដែលចេញមកក្រោមផលិតកម្ម Galaxy Navatra គឺសុទ្ធតែពេញនិយមខ្លាំងពីមហាជនទោះជាតារាចម្រៀងវ័យក្មេងទើបចូលប្រឡូកក្នុងពិភពសិល្បៈចម្រៀងក៏ពិតមែនប៉ុន្តែសន្ទុះនៃការបង្កើនប្រជាប្រិយភាពរបស់តន់ចាន់សីមាគឺមិនធម្មតានោះឡើយអញ្ចឹងតាក់ទងទៅនឹងតន់ចាន់សីមាប្រិយមិត្តទាំងអស់គ្នាគឺល្បីមែនយើងទទួលស្គាល់នឹងឯប្រជាប្រិយភាពគាត់គឺល្បីយ៉ាងណាស់មែនតើដូចជាបត់ណាចេះយំនៅពេលស្គាល់បងណាដូចជាបត់ចូលដណ្ដឹងអូនទៅបាទចូលដណ្ដឹងអូនទៅ25លានដងណានៅលើ YouTubeអូយបាទបតគាត់គឺទទួលបានជាប្រិយភាពពោះណាអញ្ចឹងប្រិយមិត្តទាំងអស់គ្នាចូលរួមខមមិនលើកទឹកចិត្តបាទសម្រាប់តន់ចាន់សីមាក៏ដូចជាផលិតកម្ម Galaxy Navatra សម្រាប់ការផលិតនៅបទចម្រៀង Original Song ជាបន្តបន្តទៀតនៅថ្ងៃនេះអត្ថបទព័ត៌មានក៏សូមបញ្ចប់ជាចុងក្រោយសូមជម្រាបលាបាទ